Welcome to channel Foreign Languages សូមស្វាគមន៍មកកាន់ channel បង្រៀនភាសាបរទេសបាទសូមជម្រាបសួរប្រិយមិត្តទាំងឡាយហើយជាខ្ញុំថ្ងៃនេះនឹងលើកយកវីដេអូថ្មីមួយទៀតទាក់ទងទៅនឹងការសរសេរសំណេរកថាខណ្ឌស្ដីអំពី healthcare បាទប្រែថាការថែទាំសុខភាពឬក៏បាទការថែទាំផ្នែកសុខាភិបាលបាទជាបឋមគឺសូមប្រិយមិត្តសិក្សាអំពី vocabulary ជាមួយខ្ញុំបាទដូចតទៅពេលនេះយើងអានថា health ប្រែថាសុខភាពឬក៏សុខាភិបាលបាទ health សុខភាពឬក៏សុខាភិបាល the most important property ប្រែថាទ្រព្យសម្បត្តិសំខាន់បំផុតទ្រព្យសម្បត្តិសំខាន់បំផុត human being យើងប្រែថាភាពជាមនុស្សឬក៏មនុស្សជាតិក៏បានដែរណាបាទ human being ភាពជាមនុស្សឬក៏មនុស្សជាតិ good health ប្រែថាសុខភាពល្អ become healthy ប្រែថាមានសុខភាពល្អ become healthy ប្រែថាមានសុខភាពល្អ healthcare techniques បាទ technique ក្នុងការថែទាំសុខភាពបាទ technique ក្នុងការថែទាំសុខភាព chemical substances ប្រែថាសារធាតុគីមី chemical substances សារធាតុគីមី avoiding eating food ដោយជៀសវាងការញ៉ាំអាហារ avoiding eating food ដោយជៀសវាងការញ៉ាំអាហារ apply healthy drinking បាទអនុវត្តទៅតាមការទទួលទានភេសជ្ជៈដែលជួយទ្រទ្រង់សុខភាពអនុវត្តទៅតាមការទទួលទានភេសជ្ជៈដែលជួយទ្រទ្រង់សុខភាព cook water បាទ cook water បាទទឹកដាំពុះ cook water ទឹកដាំពុះបាទទីមក break your stomach ប្រែធ្វើឲ្យធ្លាយក្រពះ break your stomach ធ្វើឲ្យធ្លាយក្រពះ sexual partners ដៃគូរួមភេទច្រើន អូខេឥឡូវសូមជួយប្រិយមិត្តមកសិក្សាខ្លឹមសារនៃបាទសំណេរទាំងស្រុងតែម្ដង Health is the most important property សុខភាពគឺជាទ្រព្យសម្បត្តិដ៏សំខាន់បំផុត Health is the most important property សុខភាពគឺជាទ្រព្យសម្បត្តិដ៏សំខាន់បំផុត of human being បាននៃភាពជាមនុស្ស បាននៃភាពជាមនុស្ស but having good health ប៉ុន្តែការមានសុខភាពល្អ is not an easy thing to do មិនមែនជារឿងងាយស្រួលដើម្បីធ្វើឡើយ
people will become healthy មនុស្សម្នាទាំងឡាយនឹងមានសុខភាពល្អមនុស្សម្នាទាំងឡាយនឹងមានសុខភាពល្អ if they follow my healthcare techniques if they follow ប្រសិនបើពួកគេធ្វើតាម my healthcare techniques ធ្វើតាម technique ថែទាំសុខភាពរបស់ខ្ញុំធ្វើតាម technique ថែទាំសុខភាពរបស់ខ្ញុំ first ទី1 all people have to have healthy eating all people have to have healthy eating មនុស្សទាំងអស់ត្រូវតែទទួលទានអាហារណាដែលជួយទ្រទ្រង់សុខភាពមនុស្សទាំងអស់ត្រូវតែជួយទ្រទ្រង់សុខភាពណាជួយទ្រទ្រង់បាទសូមអធិស្ឋានបាទមនុស្សទាំងអស់ត្រូវតែទទួលទានអាហារដែលជួយទ្រទ្រង់សុខភាពបាទមនុស្សទាំងអស់ត្រូវតែបាទត្រូវតែទទួលទានបាទអាហារដែលជួយទ្រទ្រង់សុខភាព avoiding eating food with chemical substances avoiding eating food ដោយជៀសវាងការញ៉ាំអាហារដោយជៀសវាងការញ៉ាំអាហារ with chemical substances ព្រមទាំងសារធាតុគីមីព្រមទាំងសារធាតុគីមី is the best way គឺជាមធ្យោបាយដ៏ល្អបំផុត is the best way គឺជាមធ្យោបាយដ៏ល្អបំផុត next បាទ next បន្តមកទៀត they must apply healthy drinking they must apply healthy drinking ពួកគេត្រូវតែបាទពួកគេត្រូវតែអនុវត្តទៅតាមការទទួលទានភេសជ្ជៈដែលជួយទ្រទ្រង់សុខភាពបន្តទៀតពួកគេត្រូវតែអនុវត្តទៅតាមការទទួលទានភេសជ្ជៈដែលជួយទ្រទ្រង់សុខភាព people should drink cooked water people should drink cooked water មនុស្សម្នាទាំងឡាយគួរតែទទួលទានទឹកដែលដាំពុះបាទមនុស្សម្នាទាំងឡាយគួរតែទទួលទានទឹកដាំពុះ which is 15 minutes boil ដែលពុះនៅសីតុណ្ហភាពដែលពុះរយៈពេល15នាទី which is 15 minutes boil ដែលពុះបាទដែលពុះក្រោយ15នាទីចឹងក៏បានដែរណាគ្នាដែលពុះក្រោយ15នាទី do not drink too much alcohol do not drink too much alcohol សូមកុំទទួលទានគ្រឿងស្រវឹងច្រើនពេកសូមកុំទទួលទានគ្រឿងស្រវឹងច្រើនពេក and especially ហើយជាពិសេស wine ហើយជាពិសេសស្រាសហើយជាពិសេសគឺស្រាទំពាំងបាយជូរពណ៌សហើយជាពិសេសគឺស្រាទំពាំងបាយជូរពណ៌ស because it can break your stomach because it can break your stomach បាទពីព្រោះវាអាចធ្វើឲ្យធ្លាយក្រពះរបស់អ្នកពីព្រោះវាអាចធ្វើឲ្យធ្លាយក្រពះរបស់អ្នក then all people must have healthy living then all people must have healthy living បន្តមកទៀត
មនុស្សទាំងអស់គ្នាត្រូវតែមានការរស់នៅប្រកបដោយសុខភាពល្អបន្តមកទៀតបាទមនុស្សទាំងអស់ត្រូវតែមានការរស់នៅប្រកបដោយសុខភាពល្អ Do not have many sexual partners. Do not have many sexual partners. សូមកុំមានដៃគូរួមភេទច្រើនបាទសូមកុំឲ្យមានដៃគូរួមភេទច្រើន Because it will cause you HIV and AIDS. Because it will cause you HIV and AIDS ពីព្រោះវានឹងបង្កឲ្យអ្នកមានជំងឺ AIDS មានជំងឺ HIV ហើយនឹង AIDS ពីព្រោះវានឹងបង្កឲ្យអ្នកមានជំងឺបាទ HIV ហើយនឹង AIDS and the last point is doing regular exercise ហើយចំណុចចុងក្រោយគឺការហាត់ប្រាណជាប្រចាំ Your health will be strong សុខភាពរបស់អ្នកនឹងខ្លាំងមាំមួនបាទកន្លែងត្រូវមានសញ្ញាខណ្ឌមួយពីមិត្តរបស់នេះបាទ When you do conclusion សរុបសេចក្តីទៅណា When you do conclusion សរុបសេចក្តីទៅ You will be a healthy person អ្នកនឹងក្លាយទៅជាបុគ្គលដែលមានសុខភាពល្អ As long as you apply my techniques mentioned above ដរាបណាណា as long as ដរាបណាអ្នកអនុវត្តតាម technique របស់ខ្ញុំ mention about ដែលត្រូវបានបរិយាយខាងលើបាទអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំទាក់ទងទៅនឹងសំណេរកថាខណ្ឌស្ដីអំពី health care គឺការថែទាំសុខភាពឥឡូវនេះខ្ញុំបាទសូមបញ្ចប់វីដេអូនេះបាទសូមអរគុណច្រើនសូមជម្រាបលា Bye